បាទសូមស្វាគមន៍មកកាន់វគ្គភាសាអង់គ្លេសដើម្បីចេញធ្វើការបាទនៅថ្ងៃនេះយើងនឹងចូលដល់មេរៀនទី10ដែលពាក់ព័ន្ធជាមួយនឹងការអនុវត្តការអាននៅពាក្យដែលយើងធ្លាប់បានរៀនក៏ដូចជាការអាននៅទម្លាប់ប្រចាំថ្ងៃឲ្យយើងឆាប់ចេះអានឆាប់ចេះបាទយកពាក្យដែលយើងរៀនរួចទៅបង្កើតជាប្រយោគដើម្បីធ្វើការនិយាយឲ្យយើងឆាប់ចេះបានលឿនបាទអញ្ចឹងដើម្បីបាទកុំឲ្យខាតពេលតោះយើងទៅតាមដានទស្សនាទាំងអស់គ្នាតោះយើងចូលមកទាំងអស់គ្នាបាទយើងមើល lesson 10បាទ my daily routine បាទនៅក្នុងនេះយើងអានពីថា finish អូខេ finish យើងបកថាបញ្ចប់បាទពេលនេះយើងបកថាបញ្ចប់ណាអូខេឥឡូវនៅក្នុងនេះបាទមុននឹងចូលដល់ការអានអត្ថបទរបស់យើងដែលពាក់ព័ន្ធជាមួយនឹង my daily routine យើងត្រូវចេះពាក្យបច្ចេកទេសមួយចំនួនសិនបាទត្រូវចេះពាក្យបច្ចេកទេសដែលនៅក្នុងនេះដែលយើងមិនទាន់បានរៀនបាទឥឡូវយើងចូលដល់បាទពាក្យអូខេយើងមើលពាក្យនៅក្នុងនេះពាក្យដែលយើងអត់ទាន់បានរៀនយើងមានដូចជាបាទ usually អូខេពាក្យនេះយើងអានពាក្យថា usually បាទ usually យើងបកថាជាធម្មតាឬក៏ជារឿយក៏បានដូចគ្នាណាបាទជាទូទៅបានដូចគ្នាបាទយើងបកថាជាធម្មតាណាអូខេយើងមកមើលមួយពាក្យទៀតពាក្យ then បាទពាក្យនេះយើងអានថា then បាទ then យើងបកថាបន្ទាប់មកណាបាទបន្ទាប់មកយើងអានថា then អានទាំងអស់គ្នាបាទបន្ទាប់មកយើងមានពាក្យពិបាកទៀតដែលយើងមិនទាន់បានរៀនពាក្យថា after that អញ្ចឹង after that យើងអានបែបនេះ after that យើងបកថាបាទមិញបន្ទាប់មកនេះក៏បន្ទាប់ដូចគ្នាណាប៉ុន្តែ after that បន្ទាប់នោះបាទបន្ទាប់មកដូចគ្នាបានដូចគ្នាណាបាទអូខេអញ្ចឹងយើងមកមើលពាក្យទៀតបាទពាក្យថា breakfast បាទ breakfast នៅទីនេះយើងបកថាអាហារពេលព្រឹកអូខេបាទនៅក្នុងនេះបាទមើលមួយពាក្យទៀតយើងអានថា before បាទ before យើងបកថាមុនពេលឬក៏មុនបាទខ្ញុំញ៉ាំអាហារពេលព្រឹកមុនទៅធ្វើការណាអូខេយើងប្រើពាក្យមុនបែបនេះគេថា before ណាអូខេអញ្ចឹងយើងមកពាក្យនេះបាទពាក្យ lunch យើងបកថាអាហារពេលថ្ងៃត្រង់ឬក៏អាហារថ្ងៃត្រង់ណាអូខេអញ្ចឹងយើងមកមើលកន្លែងមួយទៀតបាទយើងមើលថាពាក្យយើងមួយទៀត workplace អូខេ workplace យើងបកថាកន្លែងធ្វើការបាទយើងបកថាកន្លែងធ្វើការឬក៏កន្លែងការងារណាអូខេឥឡូវយើងមើលមកពាក្យចុងក្រោយរបស់យើងពាក្យថា get home បាទ get នៅនេះមិនមែនបកថាយកទេណា get នៅនេះយើងបកថាមកដល់ឬក៏ទៅដល់ដែលពាក្យដល់នេះគឺដល់ពឹតែម្ដងណា I get home right now ខ្ញុំមកដល់ផ្ទះហើយឥឡូវនេះអូខេណាបាទហ្នឹងគឺជាពាក្យរបស់យើងដែលត្រូវចេះបាទអូខេឥឡូវយើងមករៀនអានទាំងអស់គ្នាដើម្បីយើងឆាប់ចេះអូខេឥឡូវខ្ញុំអានយឺតមួយសិនហើយអ្នកទាំងអស់គ្នាចាំស្ដាប់រួចរៀនអានតាមក្រោយណាអូខេ Hello my name is Paul I am 18 years old I usually get up at 6 o'clock. I make my bed at 6:10. Then I brush my teeth and clean my face. After that, I take a shower. I have breakfast before I go to work. I have lunch at my workplace. I leave work at 5 o'clock. I get home at 5:30. I go to bed at 10 o'clock. Good night. Okay, good night. នេះខ្ញុំអានយឺតណាអ្នកទាំងគ្នាអាចមើលចុះមើលឡើងសារដើមបានណាពាក្យកន្លែងដែលខ្ញុំអានយឺតអូខេឥឡូវយើងមកអានរៀងលឿនទាំងអស់គ្នាចាំស្ដាប់ខ្ញុំអូខេណាអូខេ My daily routine finished. Hello, my name is Paul. I am 18 years old. I usually get up at 6 o'clock. I make my bed at 6:10. Then I brush my teeth. I clean my face. After that, I take a shower. I have breakfast before I go to work. I have lunch at my workplace. I leave work at 5 o'clock. I get home at
5:30 I go to bed at 10 o'clock good night okay អញ្ចឹងការអានបាទយើងអានទូទៅធម្មតាបាទគឺអានបែបហ្នឹងបើយើងមិនចេះទេយើងអានមួយសិនណាកុំខ្វល់យើងអានធ្វើម៉េចឲ្យចេញសិនណាអញ្ចឹងនៅពេលនៅក្នុងការនិយាយធ្វើការងាររបស់យើងនិយាយទៅគឺមិនសំដៅទៅលើខ្យល់មិនខ្យល់ទេណានៅកន្លែងការងារធ្វើម៉េចឲ្យស្ដាប់បានបាទតែបើយើងនិយាយសម្លេងដូចកាន់តែដូចជញ្ជាកាន់តែល្អទៀតប៉ុន្តែកុំព្យាយាមគាត់ហាត់សម្លេងខ្លាំងពេករហូតដល់ភ្លេចអត្ថន័យនៃពាក្យរបស់យើងព្រោះនៅកន្លែងការងារអត្ថន័យនៃពាក្យគឺជារឿងមួយដ៏សំខាន់ណាព្រោះយ៉ាងម៉េចគេសួរយើងមកស្ដាប់ឲ្យបាននិយាយតបទៅវិញឲ្យត្រូវអូខេបាទអញ្ចឹងយើងមកមើលម្ដងទៀតបាទយើងមកបកប្រែម្ដងបាទ hello យើងបកថាសួស្ដីណាអូខេ my name is Sopal ឈ្មោះរបស់ខ្ញុំគឺសុផលបាទ I am 18 years old ខ្ញុំមានអាយុ18ឆ្នាំអញ្ចឹងអាតនេះយើងដាក់ I am ក៏បាន am ក៏បានណាបាទ years year យើងបកថាឆ្នាំ old យើងបកថាអាយុណាអញ្ចឹង18ឆ្នាំអូខេ years old បាទ18ឆ្នាំ18 years old ណាអូខេ I usually get up ខ្ញុំបាទឬក៏យើងបកពីនេះមុនក៏បានណាបាទជាធម្មតាខ្ញុំក្រោកនៅម៉ោង6បាទ get up យើងរៀនរួចហើយប្រែថាក្រោកណាI make my bed at 6:10 បាទខ្ញុំបាទរៀបចំផុងមួយភួយមុងបាទខ្មែរយើងរៀបចំភួយមុងណាបាទអូខេនៅម៉ោង 6:10 នាទី then បាទបន្ទាប់មក I brush my teeth ខ្ញុំដុសធ្មេញរបស់ខ្ញុំបាទដុសធ្មេញ and clean my face បាទលាងមុខឬក៏សម្អាតមុខណាអូខេ after that បន្ទាប់ពីនោះមក I take a shower បាទខ្ញុំងូតទឹកចាប់មកយើងមកដល់នេះបាទI have breakfast before I go to work ខ្ញុំញ៉ាំអាហារពេលព្រឹកមុនពេលខ្ញុំទៅធ្វើការបាទ go to work យើងបាទទៅធ្វើការណាអូខេអញ្ចឹងពាក្យនេះពាក្យ breakfast បាទ have នៅក្នុងនេះយើងបកថាញ៉ាំណាជាមួយនឹងអាហារពេលព្រឹកអាហារពេលថ្ងៃអាហារពេលល្ងាចណាយើងបកថាញ៉ាំបាទអូខេយើងមកទៀតបាទ I have lunch at my workplace បាទខ្ញុំញ៉ាំអាហារថ្ងៃត្រង់នៅកន្លែងការងាររបស់ខ្ញុំបាទ I leave work at 5 o'clock បាទ leave work យើងបកថាចេញពីធ្វើការណាយើងរៀនរួចហើយខ្ញុំចេញពីធ្វើការឬក៏ចាក់ចេញពីកន្លែងការងារហ្នឹងនៅម៉ោង5ណាអូខេ I get home បាទខ្ញុំមកដល់ផ្ទះនៅម៉ោង 5:30 នាទីបាទអូខេ I get home at 5:30 I go to bed at 10 o'clock ខ្ញុំចូលគេងនៅម៉ោង 10 យប់បាទម៉ោង 10 Good night បាទជម្រាបលាអូខេអញ្ចឹងពាក្យនៅក្នុងនេះយើងអាចបាទយកទៅរៀបដើម្បីនិយាយបានណាបាទដើម្បីយើងឆាប់ចេះនិយាយបាទដោយពាក្យទាំងអស់នេះវាមិនទាន់គ្រប់ជ្រុងជ្រោយ 100% ទេពាក់ព័ន្ធជាមួយនឹងទម្លាប់ប្រចាំថ្ងៃប៉ុន្តែវាមានមួយភាគធំណាបាទមានមួយភាគធំបាទអញ្ចឹងយើងអាចរនឹកបាទទម្លាប់ប្រចាំថ្ងៃថែមទៀតបានបាទបើយើងមិនចេះយើងអាច comment ឆាតសួរមកកាន់ page ក៏បានដូចគ្នាណាខាងយើងនឹងមានបាទរៀបចំជាភាសាអង់គ្លេសឲ្យយើងតែម្ដងណាបាទអញ្ចឹងកុំបារម្ភចឹងនៅក្នុងការប្រើប្រាស់ដើម្បីឲ្យនិយាយការងារបានបាទយើងត្រូវមើលពាក្យបច្ចេកទេសរបស់យើងហើយយើងរៀនអានណាបាទចឹងនៅនេះអ្នកទាំងអស់គ្នាត្រូវរៀនអានណាម្ដងហើយម្ដងទៀតរហូតបាន2យ៉ាងតិចក៏3ទៅ5ដងដែរបានធ្វើឲ្យយើងនឹងឆាប់បាទចាប់បានអូខេអញ្ចឹងបន្ទាប់ពីយើងអានស្ទាត់ហើយយើងរៀននិយាយម្ដងមកប្រយោគម្ដងមកប្រយោគរហូតដល់យើងនិយាយរឿងស្ទាត់ឧទាហរណ៍ពាក្យថាខ្ញុំបាទទៅធ្វើការយើងរៀននិយាយ I go to work ខ្ញុំទៅធ្វើការម៉ោង10 I go to work at 10 o'clock ខ្ញុំធ្វើការម៉ោង7 I go to work at 7 o'clock និយាយឲ្យស្ទាត់មាត់បែបនេះបាទអញ្ចឹងនៅក្នុងការនិយាយចង់ចេះនិយាយត្រូវតែអនុវត្តឲ្យបានច្រើននិយាយហើយនិយាយទៀតណាបាទបានឆាប់ចេះនិយាយនឹងពាក់ព័ន្ធជាមួយនឹងបច្ចេកទេសនិយាយចំពោះបច្ចេកទេសនៅក្នុងការសរសេរអ្នកទាំងអស់គ្នាបាទត្រូវរៀនសរសេរយ៉ាងតិចឲ្យបាន3ដងដូចគ្នាណាបាន3ដងអញ្ចឹងនៅពេលដែលយើងសរសេររាល់ថ្ងៃយើងនឹងរត់បាទដូចជាអក្សរខ្មែរយើងអញ្ចឹងបាទអញ្ចឹងនៅក្នុងមេរៀនទី10អំពីបាទទម្លាប់ប្រចាំថ្ងៃរបស់យើងបាទសូមបញ្ចប់តែប៉ុណ្ណឹងហើយយើងនឹងចូលទៅដល់បាទមេរៀនថ្មីដែលពិសេសជាងទៅទៀតបាទអញ្ចឹងនៅពេលនេះខ្ញុំបាទសូមអរគុណបាទបើចង់បានចំណេះដឹងល្អពាក់ព័ន្ធជាមួយនឹងចំណេះដឹងបាទភាសាអង់គ្លេសដូចជា computer បាទ complete បាទចុច like page ឬក៏ follow បាទ page វិទ្យាមណ្ឌលជំនាញពិតនិងមានវីដេអូល្អហោះជូនអ្នកទាំងអស់គ្នាបាទមើលដល់ឲ្យគិតថ្លៃបើមានចម្ងល់អាចឆាតឬក៏ comment សួរក្រោមវីដេអូបានដល់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា